សូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តដែលនិយមតាមដានព្រមមានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នានៅក្នុងខណៈពេលនេះដែរខ្ញុំមានអត្ថបទព្រមមានមួយចង់បង្ហាញនិងជម្រាបជូនដល់ប្រិយមិត្តដែលអត្ថបទព្រមមាននេះមានចំណងជើងថាក្តៅក្តៅនៅមុននេះបន្តិចសមាជិកបានចុះទៅបង្ក្រាបគ្រឿងញៀនត្រង់ទ្រាយធំហើយជនសង្ស័យក៏បានបាញ់តដៃជាមួយនឹងសមាជិកការបង្ក្រាបនេះធ្វើឡើងនៅចា៎នៅទីណាដែរសូមពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចូលរួមតាមដានព្រមមានលំអិតជាមួយនឹងខ្ញុំទាំងអស់គ្នាព័ត៌មានទាន់ហេតុការណ៍មុននេះបន្តិចយោងតាមសារព័ត៌មាន CPC News នារសៀលថ្ងៃត្រង់ទី4ខែឧសភាឆ្នាំ2019នេះមានហេតុការណ៍មួយបណ្ដាលរហូតធ្វើឲ្យមានការផ្ទុះអាវុធកើតឡើងដោយសេចក្តីរាយការណ៍មួយបានប្រាប់ឲ្យដឹងថាកម្លាំងនគរបាលក្រសួងមហាផ្ទៃសហការជាមួយកម្លាំងស្នងការដ្ឋាននគរបាលខេត្តតាកែវបានចុះបង្ក្រាបករណីគ្រឿងញៀនត្រង់ទ្រីធំមួយខណៈដែលជនសង្ស័យបានបាញ់តដៃជាមួយសមត្ថកិច្ចថែមទៀតផងតកតងចំពោះករណីបង្កធ្វើឲ្យមានការភ្ញាក់ផ្អើលខាងលើនេះគឺសមត្ថកិច្ចបានចុះបង្ក្រាបគ្រឿងញៀនដែលការបង្ក្រាបនេះធ្វើឡើងនៅភូមិក្រាំងកចាងខាងជើងវត្តពោឃុំពីរៀមស្រុកបាទីខេត្តតាកែវប្រសិនបើមានព័ត៌មានតកតងចំពោះរឿងខាងលើនេះក្រុមការងាររបស់យើងនឹងបន្តតាមនៅពេលក្រោយទៀតចា៎នេះគឺជាអត្ថបទព័ត៌មានមួយដែលតកតងទៅនឹងចាសមត្ថកិច្ចចុះបង្ក្រាបគ្រឿងញៀនទ្រង់ទ្រាយធំនៅក្នុងខេត្តតាកែវផងដែរចា៎នឹងខ្ញុំក៏សូមបញ្ចប់នៅព័ត៌មានត្រឹមតែប៉ុណ្ណេះហើយជាចុងក្រោយក៏សូមអរគុណដល់ប្រិយមិត្តពុកម៉ែបងប្អូនដែលតែងតែតាមដាននៅព័ត៌មាននិងវីដេអូរបស់នាងខ្ញុំហើយសូមកុំភ្លេចជួយ Subscribe Like និង Share Channel របស់នាងខ្ញុំដើម្បីទទួលបាននៅព័ត៌មានថ្មីៗជាបន្តទៀតផងដែរនៅពេលនេះនាងខ្ញុំសូមអរគុណសូមគោរពលា